listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់ Vệt chiu a zì sê ray ជាភាសាខ្មែរ Vệt chiu a zì sê ray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក ចា៎នាងខ្ញុំមកសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាន ចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ10រោចខែកណ្ដឹកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ហើយដល់ត្រូវនឹងថ្ងៃទី27ខែវិច្ឆិកាគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃសង្គមស៊ីវិលនិងបកប្រឆាំងក្រមបញ្ជូនរបាយការណ៍អំពីភាពមិនប្រក្រតីនៃការបោះឆ្នោតទៅកោជបសមាគមយុវជនខ្មែរបើកវេទិកាជូនយុវជនសម្ដែងក្តីកង្វល់ជូនរដ្ឋាភិបាលរដ្ឋាភិបាលនឹងដៃគូពាក់ព័ន្ធវាយតម្លៃស្ថានភាពវិនិយោគនិងស្ថានភាពរបស់កម្មករក្នុងវិស័យវាយនភ័ណ្ឌកម្មការនីរោងចក្រកាត់ដេរជីងខូនៅខេត្តស្វាយរៀងធ្វើកោតកម្មរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាសមាគមយុវជនខ្មែរបានបើកសិក្ខាសាលារយៈពេល3ថ្ងៃដើម្បីផ្ដល់ឱកាសដល់យុវជនរស់នៅតាមសហគមន៍នៃបណ្ដាខេត្តក្រុងមួយចំនួនលើកឡើងពីឧបសគ្គឬតម្រូវការចាំបាច់របស់ពួកគេដាក់ជូនរដ្ឋាភិបាលជួយដោះស្រាយមន្ត្រីក្រសួងអប់រំបានវាយតម្លៃថាវេទិកាជួបជុំគ្នានេះនឹងជួយឲ្យយុវជនចែករំលែកបទពិសោធន៍ឬបញ្ហាទាំងឡាយដែលកើតមាននៅតាមសហគមន៍ឲ្យគ្នាទៅវិញទៅមកព្រមទាំងរួមចំណែកអភិវឌ្ឍប្រទេសជាតិជាមួយរដ្ឋាភិបាលលោកដែនអឌិតជាធ្វើសេចក្តីរាយការណ៍ប្រធានសមាគមយុវជនខ្មែរលោកម៉ាក់ចម្រើនមានជំនឿថាតាមរយៈសិក្ខាសាលា3ថ្ងៃនឹងផ្ដល់ឱកាសដល់យុវជនតាមសហគមន៍លើកពីតម្រូវការចាំបាច់ឬឧបសគ្គនៃការអភិវឌ្ឍតាមមូលដ្ឋានរបស់ខ្លួនដើម្បីផ្ញើសារជូនរាជរដ្ឋាភិបាលជួយកែតម្រង់លោកម៉ាក់ចម្រើនថ្លែងថាសមាគមនេះនឹងបដិញ្ញាធ្វើការងារជាមួយយុវជនដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានដល់សង្គមកម្ពុជាតាមរយៈការបង្កើនសមត្ថភាពឬធនធានរបស់យុវជនតាមមូលដ្ឋានឲ្យគាត់បង្កើតនូវផែនការរួមគ្នាថាតើគាត់អាចធ្វើអីបាននៅក្នុងរយៈពេល 3-4 ឆ្នាំទៅមុខទៀតដើម្បីឲ្យយុវជននឹងបន្តចូលរួមជាពិសេសគឺបញ្ហាការចូលរួមរបស់យុវជននៅក្នុងធ្វើឲ្យមាននិរន្តរភាពនៃផ្នែកនយោបាយឬក៏ធ្វើឲ្យមានឥទ្ធិពលទៅដល់អ្នកនយោបាយដើម្បីឲ្យអ្នកនយោបាយគិតគូរអំពីធ្វើការអភិវឌ្ឍប្រកបដោយលទ្ធិជាតិតៃសេរីហើយនឹងគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានឹងតាមរយៈការបង្កើននូវសក្តានុពលរបស់យុវជនពីព្រោះថានៅក្នុងអាណត្តិទី5នេះគឺយុវជនមានសន្ទុះខ្លាំងក្នុងការចូលរួមហើយតើអ្នកនយោបាយគួរគិតអីខ្លះអំពីបញ្ហាប្រយោជន៍របស់ប្រទេសជាតិក៏ដូចជាប្រយោជន៍របស់យុវជនវេទិកានេះមានយុវជនមកពីសហគមន៍9ខេត្តក្រុងនិងមានសមាជិកជាយុវជនឬនិស្សិតជាង200នាក់ចូលរួមក្រុមយុវជនច្រើនអ្នកបានលើកឡើងក្នុងសិក្ខាសាលាប្រហាក់ប្រហែលគ្នាថារនាំងនៃការអភិវឌ្ឍនៅតាមមូលដ្ឋានពួកគេគឺអំពើពុករលួយរបស់អាជ្ញាធរមូលដ្ឋានដែលធ្វើរបាយការណ៍ភូតកុហករដ្ឋាភិបាលឬថ្នាក់ដឹកនាំប្រទេសបន្ថែមលើនេះក្រុមយុវជនក៏បានទាមទារឲ្យរដ្ឋាភិបាលគោរពសិទ្ធិបញ្ចេញមតិសិទ្ធិទទួលបានព័ត៌មានសិទ្ធិអប់រំស្មើភាពលទ្ធិប្រជាធិបតេយ្យនិងភាពអត់ការងារធ្វើដែលរដ្ឋាភិបាលឬអាជ្ញាធរតាមមូលដ្ឋានអនុវត្តមិនទាន់បានវាផ្ដល់ចំណេះដឹងដល់យុវជនបានច្រើនហើយធ្វើឲ្យយុវជនមានសាមគ្គីភាពចេះស្រឡាញ់គ្នាមានទំនាក់ទំនងល្អក្នុងការរស់នៅជាមួយគ្នានៅក្នុងសហគមន៍ចេះធ្វើការរួមគ្នាអាចឲ្យពួកគេនឹងយកចំណេះដឹងដែលពួកគេបានរៀនទាំងប្រមាណនេះទៅចែករំលែកទៅដល់អ្នកដទៃផ្សេងទៀតខ្ញុំចង់ឲ្យសង្គមទាំងមូលក៏ដូចជាប្រទេសកម្ពុជាមានការរីកចម្រើនឈានទៅដល់ចំណុចកំពូលដែលវាជាហេតុមួយដែលធ្វើឲ្យនាងខ្ញុំងាយស្រួលនៅក្នុងការស្វែងរកការងារក៏ដូចជាមានឱកាសនៅក្នុងសង្គមដើម្បីបញ្ចេញជាមតិយោបល់មានសិទ្ធិគ្រប់បែបយ៉ាងនៅក្នុងសង្គមដែលអាចពាក់ព័ន្ធនឹងជីវិតរស់នៅរបស់លោកខ្ញុំក្រុមយុវជនបានរិះគន់បន្តថាសប្តាហ៍នេះអាជ្ញាធរមូលដ្ឋានភាគច្រើនពេលដែលពលរដ្ឋខ្លួនស្វែងរកកិច្ចអន្តរាគមន៍ឬស្នើឲ្យជួយផ្ដល់សេវាអ្វីមួយអាជ្ញាធរមិនបានបំពេញតួនាទីឲ្យបានត្រឹមត្រូវទេប៉ុន្តែបានសួររកកម្រៃជើងសារជាមុនទើបផ្ដល់សេវាតាមក្រោយលោកច័ក្រលៀនជាអគ្គនាយករងនៃអគ្គនាយកដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡាដែលបានចូលរួមបើកសិក្ខាសាលានាសាកលវិទ្យាល័យបញ្ញាជាតិ
ព្រឹកថ្ងៃពុធទី27ខែវិច្ឆិកាបានចាត់ទុកវេទិកាជួបជុំរបស់យុវជនពេលនេះថានឹងផ្ដល់ឲ្យយុវជនទទួលបានព័ត៌មានពីមូលដ្ឋាននានាទាក់ទងនឹងសង្គមជាតិដើម្បីចូលរួមអភិវឌ្ឍសហគមន៍រៀងៗខ្លួនគាត់មកជួបជុំគ្នាដើម្បីចែករំលែកបទពិសោធន៍ក៏ដូចជាស្វែងរកបញ្ហាប្រឈមចំណុចខ្លាំងក៏ដូចជាការពង្រឹងអំពីទូនីតិរបស់យុវជនដើម្បីឲ្យពួកគេនឹងទទួលបាននៅចំណេះដឹងជំនាញបន្ថែមដើម្បីអាចឲ្យគេនឹងមានគុណភាពនិងប្រសិទ្ធភាពក្នុងការអនុវត្តការងារអភិវឌ្ឍនៅក្នុងសហគមន៍របស់គេខ្ញុំយល់ឃើញថាយុវជនគឺជាភ្នាក់ងារដ៏សំខាន់នៅក្នុងការធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនមន្ត្រីក្រសួងអប់រំមានជំនឿថាតាមរយៈវេទិកាជួបជុំយុវជនគឺជាសកម្មភាពមួយដើម្បីរួមចំណែកអភិវឌ្ឍគោលនយោបាយជាតិយុវជនកម្ពុជាដែលរាជរដ្ឋាភិបាលបានអនុម័តកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2011យ៉ាងណាក៏ដោយសមាគមយុវជនខ្មែរបានឲ្យដឹងថាសមាគមនេះកំពុងពុះពៀឲ្យក្រុមយុវជនមានសមត្ថភាពឬទទួលបានសិទ្ធិបញ្ចេញមតិប្រជាធិបតេយ្យសមភាព gender សុខភាពនិងការផ្ដល់អំណាចដល់យុវជនតាមរយៈរដ្ឋាភិបាលដៃគូអភិវឌ្ឍនិងអ្នកពាក់ព័ន្ធពីតួនាទីរបស់ពួកគេដែលយុទ្ធជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងដៃគូពាក់ព័ន្ធបានជួបជុំគ្នាដើម្បីប្រមូលលទ្ធផលបឋមនៃរបាយការណ៍អង្កេតអំពីស្ថានភាពវិនិយោគនិងស្ថានភាពរបស់កម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់ក្រសួងការងារចាត់ទុកការជួបជុំគ្នានេះជាយន្តការមួយឆ្ពោះទៅដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករអ្នកស្រីខែសណោមានសេចក្តីរាយការណ៍ព័ត៌មាននេះសហជីពដែលចូលរួមប្រជុំនៅក្នុងការបង្ហាញលទ្ធផលបឋមនៃការអង្កេតពីស្ថានភាពវិនិយោគនៅកម្ពុជាបានរក្សាជំហរចំពោះការធ្វើកោតកម្មបាតកម្មទូទាំងប្រទេសដដែលប្រសិនណាយន្តការនៃការដំឡើងប្រាក់ឈ្នួលអបបរមាជូនកម្មករស្ថិតនៅក្នុងកម្រិតមួយដែលមិនអាចទទួលយកបាននោះមន្ត្រីគោលនយោបាយនិងច្បាប់នៃសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខៅឌូលោកអ៊ុំវិសាលថ្លែងថាកិច្ចប្រជុំនៅពេលនេះគឺមិនមែនជាការជជែកតថ្លៃគ្នាអំពីប្រាក់ឈ្នួលអបបរមាជូនកម្មករនោះទេគឺជាការជជែកក្រុមបច្ចេកទេសដើម្បីឈានទៅរកការដោះស្រាយអំពីការដំឡើងប្រាក់ឈ្នួលលោកបន្តថាជំហរធ្វើកោតកម្មបាតកម្មអាស្រ័យទៅលើលទ្ធផលនៃការជជែកពិភាក្សាបន្តបន្ទាប់ពីការប្រជុំប្រមូលរបាយការណ៍របស់អនុក្រុមទាំង4ដែលក្រសួងការងារបង្កើតសម្រាប់ធ្វើការសិក្សាស្រាវជ្រាវពីបញ្ហាប្រាក់ឈ្នួលរបស់កម្មករអ្វីដែលក្រុមសហជីពរបស់យើងទាំង4បានរៀបចំការតវ៉ារៀបចំព្រឹត្តិមេដៃរបស់កម្មករដើម្បីធ្វើការទាមទារប្រាក់ឈ្នួល$154នេះគឺជាកាតព្វកិច្ចរបស់សហជីពដែលត្រូវធ្វើដើម្បីលើកកម្ពស់ប្រាក់ឈ្នួលរបស់កម្មករនេះជាមិនមែនមានន័យថាកាតព្វកិច្ចរបស់យើងនោះតាមច្រានចោលទៅលើយន្តការរបស់រដ្ឋាភិបាលទេបើមិនជាយន្តការរបស់រដ្ឋាភិបាលយើងមើលឃើញថាឈរលើឧត្តមប្រយោជន៍សម្រាប់កម្មករដោយតម្លាភាពហើយចំពោះការបង្កើតធ្វើកោតកម្មបាតកម្មនោះក៏ជាកាតព្វកិច្ចនឹងជាសិទ្ធិរបស់សហជីពដែរតែការសម្រាប់តែយើងធ្វើប្រកាសឬក៏យើងមិនធ្វើវាអាស្រ័យទៅលើតើយន្តការរបស់រដ្ឋាភិបាលនៅក្នុងការដំណើរប្រាក់ឈ្នួលនោះគឺសហជីពអាចទទួលយកបានឬក៏អត់ប៉ុណ្ណឹងទេការលើកឡើងនេះស្របពេលដែលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអនុក្រមការងារចម្រុះត្រីភាគីនិងដៃគូពាក់ព័ន្ធដែលមានសមាជិកពីខាងរដ្ឋាភិបាលនយោជកនិងតំណាងពីខាងសហជីពបានជួបប្រជុំប្រមូលលទ្ធផលបឋមនៃរបាយការណ៍អង្កេតអំពីស្ថានភាពវិនិយោគស្ថានភាពរបស់កម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់នៅក្រសួងការងារនៅថ្ងៃទី27វិច្ឆិកាមន្ត្រីសហជីពដដែលបានឲ្យដឹងថាអនុក្រមការងារចម្រុះត្រីភាគីបានធ្វើការស្រាវជ្រាវអំពីការចំណាយរបស់ភាគីនយោជករបស់កម្មករនយោជិកការស្រាវជ្រាវអំពីផលិតភាពការងារទំនាក់ទំនងការងារការស្រាវជ្រាវអំពីប្រព័ន្ធសេដ្ឋកិច្ចនៅក្នុងប្រទេសនិងតំបន់អាស៊ានហើយឈានទៅដល់ការពិភាក្សាអំពីការដំឡើងប្រាក់ឈ្នួលអបបរមារដ្ឋលេខាធិការនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ុំមានប្រសាសន៍ថាក្រុមការងារនេះគឺជាក្រុមការងារសុក្រិតដែលបានធ្វើការអង្កេតតាំងពីខែតុលាដែលលទ្ធផលអាចទទួលយកបានឈានទៅដល់ការជជែកផ្ដល់ប្រាក់ខែអបបរមាជូនកម្មករយើងតម្លើងមិនយើងនឹកឃើញថាអង្គុយដេកយប់មកនឹកឃើញថាសំឡងប៉ុណ្ណេះសំឡងប៉ុណ្ណោះទេគឺត្រូវតែធ្វើទៅតាមលក្ខណៈវិទ្យាសាស្ត្រគឺមានការស្រាវជ្រាវដោយពិតប្រាកដមានចលហេតុពិតប្រាកដទៅយើងធ្វើអញ្ចឹងក្រុមទាំង4នេះបានធ្វើការជួនឯកឧត្តមប្រធានអង្គប្រជុំនៅក្រុមមួយក៏បានលើកឡើងអំពីអ្វីដែលខ្លួនបានស្រាវជ្រាវខ្លះចុះទៅជួបជាមួយកម្មករខ្លះចុះជួបជាមួយនយោជកហើយយើងស្រាវជ្រាវតាមរយៈទី1គឺតាមយើងបានបទពិសោធន៍ពីខាងឯកសារបរទេសប្រទេសជិតខាងយើងទី2គឺយើងធ្វើតាមរយៈការស្រាវជ្រាវ
បន្ទាប់ពីកិច្ចប្រជុំអនុក្រមការងារចម្រុះត្រីភាគីក្រសួងការងារធ្វើការបូកសរុបលទ្ធផលរួចមកក្រុមការងារនេះគ្រោងនឹងបើកកិច្ចប្រជុំធំមួយទៀតនៅថ្ងៃទី16ខែធ្នូដើម្បីពិភាក្សាសម្រេចអំពីចំនួនទឹកប្រាក់ដែលត្រូវដំឡើងជូនកម្មករសហព័ន្ធសហជីពដែលធ្វើការផ្នែកវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងបានគម្រាមធ្វើបាតកម្មនៅដើមខែធ្នូដើម្បីទាមទារដំឡើងប្រាក់ខែអប្បបរមាជូនកម្មករឲ្យដល់$154ក្នុងមួយខែនាងខ្ញុំខែសុណងវត្តឈូអេស៊ីសេរីភ្នំពេញកម្មការនីរោងចក្រកាត់ដេរជីងខូប្រមាណជិត 1000 នាក់នៅព្រឹកថ្ងៃពុធទី27ខែវិច្ឆិកាបានធ្វើកោតកម្មតវ៉ានៅមុខរោងចក្រនៅក្រុងបាវិតខេត្តស្វាយរៀងដើម្បីទាមទារឲ្យភាគីក្រុមហ៊ុនដោះស្រាយកែលម្អអត្ថប្រយោជន៍ការងារមួយចំនួនលោកហ៊ុំចម្រើនរាយការណ៍ព័ត៌មាននេះក្រុមកម្មករប្រដាប់ដោយគ្រឿងបំពង់សម្លេងផងនោះពួកគេទាមទារអត្ថប្រយោជន៍ការងារបន្ទាប់ពីស្នើឲ្យក្រុមហ៊ុនកន្លងមកដោយគ្មានដំណោះស្រាយអត្ថប្រយោជន៍ការងារដែលក្រុមកម្មករទាមទារនោះរួមមានស្នើឲ្យក្រុមហ៊ុនដោះស្រាយប្រាក់ឈ្នួលសម្រាប់កម្មករធ្វើការងារថ្ងៃឈប់សម្រាកពីជាង$3ទៅជាង$6ក្នុងមួយថ្ងៃដោយមិនរាប់បញ្ចូលប្រាក់ខែគោលនោះទេក្រៅពីនេះទាមទារប្រាក់ថ្លៃបាយ$13ប្រាក់ថ្លៃឡានធ្វើដំណើរ$13ប្រាក់រង្វាន់ការងារ$10ក្នុងមួយខែនិងមិនឲ្យក្រុមហ៊ុនកាត់ប្រាក់ឈ្នួលអំឡុងពេលកម្មករធ្វើកោតកម្មជាដើមតំណាងកម្មកររោងចក្រកាត់ដេរម្នាក់ឈ្មោះលោកពេញណាថ្លែងនៅថ្ងៃទី27វិច្ឆិកាថាកម្មករធ្វើកោតកម្មទាមទារដោយសារក្រុមហ៊ុននិយាយបាត់ដៃខ្នងដៃដោយពុំបានគោរពតាមកិច្ចសន្យាដែលបានយល់ព្រមគ្នាជាមួយកម្មករនាពេលកន្លងមកគាត់វាយត្រាសន្យាមួយកម្មករថាបើសិនតែកោតកម្មទៀតឲ្យដៃលុយគេក៏យកផងដៃលុយគេថាបើសិនតែកោចាក់ហើយទៀតមានការបើលុយមិនទាន់ឲ្យគេមានដាក់ចង្ហាដាក់អីធ្វើអ្វីមួយដែលក្រុមហ៊ុនធ្វើគឺមិនបានគ្រប់យ៉ាងឲ្យគេនឹងកោតកម្មទៀតក៏គឺយកព្រមវាយត្រាដែរបងកម្មការនីម្នាក់ទៀតសូមមិនបញ្ចេញឈ្មោះនិយាយថាដើមឡើយក្រុមហ៊ុនធ្លាប់បានសន្យាយល់ព្រមផ្ដល់ប្រាក់អត្ថប្រយោជន៍ការងារសម្រាប់កម្មករធ្វើការថ្ងៃឈប់សម្រាកសៅរ៍អាទិត្យនិងថ្ងៃបុណ្យទាន$6ក្នុងមួយថ្ងៃប៉ុន្តែការអនុវត្តជាក់ស្ដែងក្រុមហ៊ុនបែរជាកេងចំណេញពុំបានបើកប្រាក់ឲ្យកម្មករ$6ដោយការសន្យាឡើយវិទ្យុអាស៊ីសេរីពុំអាចតាក់ទងភាគីរោងចក្រដើម្បីសុំការបកស្រាយបំភ្លឺជុំវិញបញ្ហានេះបានទេនៅថ្ងៃទី27វិច្ឆិកាប៉ុន្តែអនុប្រធានមន្ទីរការងារខេត្តស្វាយរៀងលោកអ៊ូសុខឿនមានប្រសាសន៍ថាភាគីទាំងពីរមានការខ្វែងគំនិតគ្នារឿងប្រាក់អត្ថប្រយោជន៍ការងារហើយខាងកម្មករចង់ឲ្យភាគីក្រុមហ៊ុនដោះស្រាយដំឡើងប្រាក់អត្ថប្រយោជន៍ការងារឲ្យបានឆាប់ចំណែកឯភាគីក្រុមហ៊ុនកំពុងនាំយកបញ្ហារបស់កម្មករទៅពិចារណាដោះស្រាយនៅឡើយប៉ុន្តែនៅខុសគ្នាពាក់ព័ន្ធនឹងលុយថ្ងៃធ្វើកោតកម្មតែប្រហែលថ្ងៃហ្នឹងណាបាទចំហខាងកម្មករសូមឲ្យកាត់តែ 50% អញ្ចឹងទៅហើយភាគីរោងចក្រគាត់សូមអនុវត្តច្បាប់គឺកាត់ទាំងអស់អានឹងវានៅខុសគ្នាតែប៉ុណ្្នឹងទេលោកសុកខឿនបញ្ជាក់បន្ថែមថានៅរសៀលថ្ងៃទី27វិច្ឆិកានឹងមានរៀបចំកិច្ចប្រជុំរកដំណោះស្រាយនៅខាងក្នុងរោងចក្រក្នុងពិធីរកដំណោះស្រាយនោះរួមមានមន្ត្រីការងារខេត្តស្វាយរៀងភាគីក្រុមហ៊ុននិងមន្ត្រីសហជីពតំណាងកម្មករចូលរួមយ៉ាងណាក៏ដោយកិច្ចប្រជុំដែលរៀបចំឡើងនៅខាងក្នុងរោងចក្រនោះពុំទទួលបានលទ្ធផលជាដុំកំភួនឡើយក្រុមកម្មករអះអាងថាពួកគេនឹងបន្តធ្វើកោតកម្មនៅថ្ងៃស្អែកទៀតប្រសិនបើក្រុមហ៊ុនមួយនេះនៅតែរឹងរូសដោយពុំព្រមដោះស្រាយឲ្យបានសមស្របតាមសំណើរបស់កម្មករនោះខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងអង្គការឃ្លាំមើលការបោះឆ្នោតនិងបកប្រឆាំងបានបង្ហាញពីភាពមិនប្រក្រតីជាច្រើនទាក់ទងទៅនឹងការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងទៅមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនិងបកប្រឆាំងគ្រោងនឹងបញ្ជូនរបាយការណ៍អំពីភាពមិនប្រក្រតីនេះទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីសូមឲ្យមានការកែប្រែសម្រាប់ការបោះឆ្នោតអាណត្តិក្រោយៗទៀតលោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍ព័ត៌មាននេះមន្ត្រីឃ្លាំមើលការបោះឆ្នោតបានលើកឡើងថាភាពមិនប្រក្រតីនៃការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាកន្លងទៅគឺធ្វើឲ្យប៉ះពាល់ដល់លទ្ធផលបោះឆ្នោតតំណាងអង្គការ Confrere លោកសិនទិតសីហាមានប្រសាសន៍ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបត្រូវតែធ្វើកំណែទម្រង់ឲ្យបានពិតប្រាកដដើម្បីឲ្យលទ្ធផលបោះឆ្នោតនៅពេលខាងមុខប្រកបដោយតម្លាភាពនិងត្រឹមត្រូវពីព្រោះថាការបោះឆ្នោតកាលពីថ្ងៃទី28កក្កដានេះបន្ទប់ស្ថានភាពឃ្លាំមើលការបោះឆ្នោតបានរកឃើញថាភាពមិនប្រក្រតីមានជាង 10000 ករណី
ប្រជាឈ្មោះរបស់ឆ្នោតយើងឃើញមានបញ្ហាច្រើនដែលកន្លងមកខំប្រែបានធ្វើសកម្មកម្មយើងរកឃើញមានបញ្ហាខុសឈ្មោះអ្នកបោះឆ្នោតមានបញ្ហាបាត់ឈ្មោះហើយបញ្ហាដែលធំដែរហ្នឹងគឺបញ្ហាមានឈ្មោះស្ទួនបានន័យថាអ្នកបោះឆ្នោតម្នាក់ហ្នឹងក៏អាចមានឈ្មោះបោះឆ្នោតច្រើនកន្លែងការលើកឡើងដូចនេះនៅក្នុងសន្និសីទលើកទី2ស្ដីពីការរកឃើញអនុសាសន៍ពីវេទិកាសហគមន៍និងព័ត៌មានស៊ើបអង្កេតលើដំណើរការបោះឆ្នោតនៅកម្ពុជាដែលរៀបចំដោយមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM នៅរាជធានីភ្នំពេញនាថ្ងៃទី27វិច្ឆិកាឆ្នាំ2013ប្រធានមជ្ឈមណ្ឌលផ្សព្វផ្សាយនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកប៉ាងុនទៀងលើកឡើងថាមូលហេតុដែលមជ្ឈមណ្ឌលរបស់លោករៀបចំសន្និសីទនេះឡើងដោយសារតែប្រព័ន្ធផ្សព្វផ្សាយមានតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយព័ត៌មានពិតទៅកាន់ម្ចាស់ឆ្នោតនិងធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងអំពីដំណើរការបោះឆ្នោតការបោះឆ្នោតគឺជារឿងគន្លឹះមួយនៅក្នុងការធានាស្ថិរភាពនិងការអភិវឌ្ឍសង្គមហើយយើងជាប្រព័ន្ធផ្សព្វផ្សាយគឺមានតួនាទីជាសំខាន់ចាំបាច់នោះគឺក្នុងការផ្តល់ព័ត៌មានដល់ប្រជាពលរដ្ឋនៅក្នុងសន្និសីទនេះដែរមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានបង្ហាញរបាយការណ៍ស្ដីពីភាពមិនប្រក្រតីជាច្រើននៅថ្ងៃបោះឆ្នោតរួមមានការដឹកជញ្ជូនជនផ្លាច់មុខនិងជនជាតិវៀតណាមមកពីបណ្ដាខេត្តផ្សេងៗឲ្យមកបោះឆ្នោតនៅក្នុងខេត្តព្រៃវែងការរារាំងជនផ្លាច់មុខនិងជនជាតិវៀតណាមមិនឲ្យបោះឆ្នោតការប្រើអំពើហិង្សាក្នុងថ្ងៃបោះឆ្នោតមន្ត្រីការិយាល័យបោះឆ្នោតមួយចំនួនលំអៀងទៅបកកាន់អំណាចនិងករណីផ្សេងៗទៀតប្រធានផ្នែកផ្សព្វផ្សាយរបស់មជ្ឈមណ្ឌលផ្សព្វផ្សាយនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកណប់វីមានប្រសាសន៍ថាមូលហេតុមួយក្នុងចំណោមមូលហេតុជាច្រើននៃភាពមិនប្រក្រតីគឺការចេញលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតនោះគ្មានតម្លាភាពធ្វើឲ្យអ្នកគ្មានសិទ្ធិបោះឆ្នោតអាចបោះឆ្នោតបានរីឯម្ចាស់ឆ្នោតមួយចំនួនមានសិទ្ធិបោះឆ្នោតបែរជាត្រូវគេបោះជំនួសជាដើមលោកណប់វីអះអាងថារបាយការណ៍ស្ដីពីភាពមិនប្រក្រតីនិងអនុសាសន៍មួយចំនួននឹងបញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដើម្បីស្នើឲ្យពិចារណាលើចំណុចទាំងនោះនិងធ្វើកំណែទម្រង់ហើយរបាយការណ៍នេះយ៉ាងយូរនឹងផ្ញើទៅនៅខែមករាឆ្នាំ2014បន្ទាប់ពីធ្វើសន្និសីទលើកទី3នៅក្នុងសន្និសីទនេះក៏មានតំណាងអង្គការ Confrel តំណាងអង្គការ Netflix និងតំណាងគណៈបកសង្គ្រោះជាតិមកចូលរួមដើម្បីធ្វើបទបង្ហាញបន្ថែមទាក់ទងនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតនេះដែរបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិលោកម៉ៅមនីវ៉ាន់មានប្រសាសន៍ថាបញ្ហាសំខាន់នៅត្រង់ថារដ្ឋាភិបាលមិនមានឆន្ទៈពិតប្រាកដក្នុងការធ្វើកំណែទម្រង់កោជបទេលោកបញ្ជាក់ថាអ្វីត្បិតតែច្បាប់សញ្ជាតិបានចែងល្អអំពីការគ្រប់គ្រងជនអន្តោប្រវេសន៍តែជាក់ស្ដែងជនជាតិវៀតណាមនៅតែប្រើប្រាស់លិខិតស្នាមមួយចំនួនក្នុងការបោះឆ្នោតទោះជាយ៉ាងនេះក្តីនៅក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជារបស់នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe រយៈពេល2ថ្ងៃនៅថ្ងៃទី16និងថ្ងៃទី17វិច្ឆិកានោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យជប៉ុនជួយធ្វើកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជាព្រោះលោកគិតថាប្រទេសជប៉ុនមានភាពចាស់ទុំលទ្ធិប្រជាធិបតេយ្យខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ប្រជាពលរដ្ឋជាច្រើនរយគ្រួសារនៅស្រុកចំនួន2នៅខេត្តព្រះវិហារអះអាងថាក្រុមហ៊ុនរករ៉ែនិងដីសម្បត្តិសេដ្ឋកិច្ចបានបង្កើនសកម្មភាពទន្ទ្រានយកដីពលរដ្ឋនៅឆ្នាំ2013នេះក្រៅពីយកដីពលរដ្ឋក្រុមហ៊ុនទាំងនោះក៏បានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគំរាមកំហែងដល់ជនរងគ្រោះនៃការទន្ទ្រានយកដីកុំឲ្យតវ៉ាថែមទៀតចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សមាគមអាត6ខេត្តកំពង់ចាមបានរៀបចំកិច្ចប្រជុំមួយដោយផ្ដោតជាសំខាន់ទៅលើបញ្ហាដីធ្លីនិងព្រៃឈើក្នុងគោលបំណងដើម្បីឲ្យពលរដ្ឋចេះរួមគ្នាការពារផលប្រយោជន៍រួមនិងចេះដោះស្រាយបញ្ហាតាមផ្លូវច្បាប់កិច្ចប្រជុំនេះធ្វើឡើងនៅគណៈបញ្ហារំលោភដីធ្លីនិងការកាប់ទន្ទ្រានព្រៃរនាមនៅក្នុងខេត្តកំពង់ចាមនៅមិនទាន់អាចដោះស្រាយបាននៅឡើយលោកសុតស្រុកប្រាថ្នាមានសេចក្តីរាយការណ៍ព័ត៌មាននេះតំណាងប្រជាពលរដ្ឋមកពីតាមបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តកំពង់ចាមដែលកំពុងតែជួបបញ្ហាមួយចំនួនដូចជាបញ្ហារំលោភដីធ្លីរបស់ពួកគាត់ពីសំណាក់អ្នកដែលមានលុយឬមានអំណាចនិងការរំលោភដីព្រៃលិចទឹកព្រៃស្រោងពីសំណាក់ក្រុមហ៊ុនជាដើមប្រជាពលរដ្ឋមួយរូបមកពីឃុំត្រមងស្រុកមេមត់ខេត្តកំពង់ចាមអ្នកស្រីឈៀនស្រីពៅបានរៀបរាប់អំពីទុក្ខកង្វល់របស់គាត់និងប្រជាពលរដ្ឋជាង400គ្រួសារផ្សេងទៀតដែលរស់នៅក្នុងភូមិចំនួន2គឺភូមិខ្នងក្រពើកើតនិងភូមិខ្នងក្រពើលិចដែលកំពុងតែប្រឈមមុខទៅនឹងការរំលោភបំពានដីលំនៅឋានរបស់ពួកគាត់អ្នកស្រីអះអាងថាដីនោះពួកគាត់បានកាន់កាប់តាំងតែពីក្រោយឆ្នាំ1979មកម្លេះតាំងតែពីតំបន់នោះនៅពោលពេញទៅដោយចំការមីនទៀតផង
ប៉ុន្តែទើបតែឆ្នាំ2008ពួកគាត់ត្រូវប្រឈមមុខនឹងការបណ្តេញចេញអំពីលំនៅឋានរបស់ខ្លួនពីសំណាក់ក្រុមហ៊ុនចំការកស៊ូមួយស្រុកមីមុតហ្នឹងដេញពួកខ្ញុំនៅរស់នៅវា25ឆ្នាំហើយបើនិយាយឲ្យខ្លីទៅវាលើហ្នឹងផងប៉ុន្តែខ្ញុំនិយាយថា25ឆ្នាំហ្នឹងចាហើយខ្ញុំមកហ្នឹងមកគោបំណងចង់ឲ្យរដ្ឋាភិបាលហ្នឹងជួយដោះស្រាយឲ្យលឿនជាទីបំផុតពួកខ្ញុំដាក់ពាក្យសុំហ្នឹងវាតាំងពី2008បោះឆ្នោតអាណត្តិមុនម៉េះតែអត់មានឃើញលទ្ធផលអីគឹមតែវាស់វែងតែប៉ុណ្ណឹងអ្វីទៀតគឺអត់មានចាញ់ឲ្យខ្ញុំទេអ្នកស្រីបន្ថែមទៀតថាគោលបំណងសំខាន់ដែលអ្នកស្រីមកចូលរួមនៅក្នុងកិច្ចប្រជុំដែលរៀបចំឡើងដោយសមាគមការពារសិទ្ធិមនុស្សអាត់ហុកនោះគឺដើម្បីស្វែងយល់អំពីរបៀបប្រើប្រាស់សិទ្ធិរបស់ខ្លួនឲ្យបានត្រឹមត្រូវនៅក្នុងការតវ៉ានឹងបញ្ហាដែលកំពុងតែប្រឈមអ្នកស្រីបន្តថាដីដែលពួកគាត់តវ៉ានោះមិនមានច្រើនហិកតានោះទេគឺមានត្រឹមតែលំនៅឋានសម្រាប់សង់ផ្ទះហើយកន្លងមកសំបីតែពួកគាត់តសញ្ញាមុខផ្ទះរបស់ខ្លួនក៏ត្រូវគេប្តឹងឡើងតុលាការដែរប្រជាពលរដ្ឋមួយរូបទៀតដែលអញ្ជើញមកពីឃុំទួលស្នួលស្រុកក្រូចឆ្មាដោយថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះនោះបានមានប្រសាសន៍ថានៅក្នុងឃុំរបស់លោកកំពុងតែប្រឈមមុខទៅនឹងការកាប់ទន្ទ្រានដីព្រៃលិចទឹករាប់ពាន់ហិកតានៅតំបន់អូអន្ទង់ពីសំណាក់ក្រុមហ៊ុនឯកជនមួយដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋជាង60គ្រួសារដែលអាស្រ័យផលទៅនឹងដីព្រៃលិចទឹកទាំងនោះគោលបំណងសំខាន់នៅក្នុងការចូលរួមគឺដើម្បីទទួលបាននូវចំណេះដឹងសម្រាប់យកទៅដោះស្រាយបញ្ហារបស់ពួកគាត់ដែលកំពុងតែកើតមានឡើងផ្ដុំយកគំនិតទៅគិតទាំងអស់គ្នានឹងធ្វើទៀមទានិងសូមឲ្យរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានទាំងអស់ងាកមើលមកតំបន់ហ្នឹងដើម្បីក៏ទប់ស្កាត់និងសុំដីហ្នឹងទុកឲ្យដោះព្រៃឡើងវិញដើម្បីទឹកត្រីបានទឹកឲ្យស្អាតហាប់ត្រីយើងបានរីកច្រើនរីឯប្រជាពលរដ្ឋដែលមកពីស្រុកដំបែសូមមិនបញ្ចេញឈ្មោះដែរនោះបានលើកឡើងអំពីការព្រួយបារម្ភទៅនឹងព្រៃសហគមន៍ត្រពាំងព្រេងដែលប្រជាពលរដ្ឋនៅក្នុងឃុំត្រពាំងព្រេងមួយចំនួនកំពុងតែអាស្រ័យផលទៅនឹងអនុផលព្រៃឈើទាំងនោះក៏កំពុងតែរងការគំរាមកំហែងពីសំណាក់អ្នកដែលមានអំណាចឬមានលុយលោកបន្តថាប្រសិនបើព្រៃសហគមន៍នោះត្រូវបានបាត់បង់ប្រជាពលរដ្ឋដែលអាស្រ័យផលទាំងអស់ច្បាស់ជាជួបការលំបាកមិនខានប្រធានសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកំពង់ចាមលោកនាងសវ៉ាតបានមានប្រសាសន៍ថាគោលបំណងសំខាន់នៅក្នុងការប្រជុំតំណាងប្រជាពលរដ្ឋដែលកំពុងតែមានវិបត្តិផ្សេងៗពេលនេះគឺដើម្បីឲ្យពួកគាត់លើកឡើងអំពីបញ្ហាដែលកំពុងតែកើតមានទាក់ទងទៅនឹងរឿងដីធ្លីនិងរឿងព្រៃឈើដើម្បីប្រមូលនិងចងក្រងរាល់បញ្ហាទាំងនោះដាក់ជារបៀបវារៈក្នុងការធ្វើសិក្ខាសាលាថ្នាក់ខេត្តមួយនាខែខាងមុខដើម្បីឲ្យអាជ្ញាធរខេត្តបានដឹងឮអំពីបញ្ហាដែលប្រជាពលរដ្ឋកំពុងតែជួបប្រទះហើយណែនាំឲ្យពួកគាត់ចេះដោះស្រាយបញ្ហាតាមនីតិវិធីច្បាប់បើសិនជាពួកយើងមិនបានប្រមូលពួកគាត់មកឲ្យសម្ដែងមតិជុំគ្នាទេគេថាបានដោះអត់អស់ហើយដោះមួយនៅមួយហើយបើយើងកន្លែងដែលយើងបានដឹងយើងប្រមូលមកទាំងអស់ដូច្នេះគាត់ដោះមកថា3 4 5ខែពួកព័ត៌មាននៅក្នុងដៃគាត់អញ្ចឹងគាត់អាចដោះបានម្យ៉ាងទៀតដើម្បីឲ្យប្រជាពលរដ្ឋនឹងគាត់ចេះជួយគ្នាផងគោលបំណងរបស់យើងឲ្យប្រជាពលរដ្ឋនឹងចងជាបណ្ដាញមកតើបណ្ដាញអ្នកដែលមានបញ្ហាដីធ្លីនឹងគាត់គួរសិក្សាពីអ្វីខ្លះព្រោះអីយើងត្រូវដឹងថាបញ្ហាដីធ្លីព្រៃឈើនេសាទជាពលរដ្ឋដែលមានបញ្ហានឹងគាត់អត់មានការយល់ដឹងពីច្បាប់នឹងអត់ដែលមានណាទៅបង្រៀនគាត់ទេលោកបន្តថាការដោះស្រាយបញ្ហាជាបណ្ដាញអាចមានប្រសិទ្ធភាពជាងបុគ្គលម្នាក់ឬតំណាងម្នាក់ទៅធ្វើការដោះស្រាយបញ្ហានោះលោកបញ្ជាក់ទៀតថាតំណាងប្រជាពលរដ្ឋដែលចូលរួមពេលនេះគឺជាករណីចាស់ដែលភាគច្រើនបញ្ហារបស់ពួកគាត់មិនទាន់បានដោះស្រាយពីសំណាក់អាជ្ញាធរដែលពាក់ព័ន្ធដើម្បីធ្វើឲ្យពួកគាត់អាចរស់នៅដោយភាពស្ងប់ចិត្តខ្ញុំសូមសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមក្រុមសហគមន៍ជនជាតិដើមភាគតិចអ្នកអភិរក្សព្រៃឈើនៅតំបន់ជាប់ព្រំដែនប្រទេសវៀតណាមក្នុងខេត្តរតនគិរីអះអាងថាពលរដ្ឋវៀតណាមនៅតែបន្តចូលកាប់ឈើប្រណិតមានតម្លៃក្នុងព្រៃសហគមន៍ហើយដឹកជញ្ជូនឆ្លងដែនទៅកាន់ប្រទេសវៀតណាមលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋសហគមន៍ជនជាតិដើមចារាយរស់នៅភូមិលំឃុំប៉ក់ញ៉ៃស្រុកអូយ៉ាដាវចោទប្រកាន់នំរួតព្រំដែនខ្មែរថាជាអ្នកបើកដៃឲ្យពលរដ្ឋវៀតណាមចូលមកកាប់ឈើក្នុងដីខ្មែរបំពានច្បាប់ការចោទប្រកាន់នេះធ្វើឡើងនៅថ្ងៃពុធទី27ខែវិច្ឆិកាបន្ទាប់ពីអ្នកល្បាតព្រៃសហគមន៍មួយក្រុមបានប្រទះឃើញពលរដ្ឋវៀតណាម2នាក់ប្រដាប់ដោយម៉ាស៊ីនកាត់ឈើមួយគ្រឿងកំពុងអារំលំឈើក្នុងព្រៃមួងតូមជិតប៉ុស្តិ៍ការពារព្រំដែនអូថ្មដាកាលពីរសៀលថ្ងៃទី25កន្លងទៅតំណាងសហគមន៍លោករមាស់ស្វាន់មានប្រសាសន៍បញ្ជាក់ថាជនជាតិវៀតណាមអ្នកលួចកាប់ឈើព្យាយាមប្រើកំបិតតដៃជាមួយសហគមន៍ហេតុនេះក្រុមសហគមន៍មិនអាចខាត់ខ្លួនពួកគេបានទេគឺរឹបអូសបានតែម៉ាស៊ីនកាត់ឈើមួយគ្រឿងនាំមកប្រគល់ជូនមេភូមិលោកបន្តថាមួយថ្ងៃបន្ទាប់ពីសហគមន៍រឹបអូសម៉ាស៊ីនកាត់ឈើមន្ត្រីប៉ូលីសព្រំដែនប៉ុស្តិ៍ថ្មដាចំនួន4នាក់ដឹកនាំដោយប៉ូលីសឈ្មោះពិតបាននាំជនជាតិវៀតណាមម្នាក់មកសម្រុះសម្រួលសុំយកម៉ាស៊ីនកាត់ឈើទៅវិញជាថ្នូរនឹងបង់ប្រាក់ពិន័យជូនសហគមន៍ប៉ុន្តែសហគមន៍មិនយល់ព្រមអត់ទេអត់មានដីវៀតណាមទេដីខ្មែរណា6
គីឡូពីវៀតណាមមកពីគេទៅប្រទេសបាល់ប៉ៃនឹងគេឃើញចាប់ហ្មងគេថាយកប៉ុស្ហ្នឹងហើយហ្នឹងគេឲ្យខ្ញុំចូលមកកាប់ឲ្យឈុំពីប៉ុស្ហ្នឹងហើយប្រធានភូមិឡុំលោកសេវលីនមានប្រសាសន៍បញ្ជាក់ថាសហគមន៍បានរាយការណ៍ជូនលោកពីករណីនេះហើយប៉ុន្តែលោកមិនទាន់ស្វែងរកអត្តសញ្ញាណពិតប្រាកដរបស់មន្ត្រីប៉ូលីសប៉ុស្តិ៍ដែលសម្របសម្រួលយកម៉ាស៊ីនពីសហគមន៍នៅឡើយគេថាមានប៉ុន្តែមិនដឹងឈ្មោះពីណាទេខ្ញុំសួរពីណាហ្នឹងមាននាមថាខ្ញុំអត់ដឹងដែរព្រោះគេសុំចូលថ្មីហ្នឹងនេះគឺជាករណីថ្មីមួយទៀតដែលសហគមន៍បានរាយការណ៍និងចាប់បានវត្ថុតាងពីពលរដ្ឋវៀតណាមចូលមកកាប់ឈើលើដីខ្មែរករណីដូចគ្នានេះបានកើតមានជាបន្តបន្ទាប់នៅក្នុងឆ្នាំ2013ស្នងការប៉ូលីសខេត្តរតនគិរីលោករ៉ៃរ៉ៃមានប្រសាសន៍បញ្ជាក់ថាលោកមិនទាន់បានទទួលសេចក្តីរាយការណ៍ពីករណីនេះទេថ្មតាវាមាន 2-3 ថ្មតាមិនដឹងថ្មតាចំណុចណាមើលខ្ញុំសួរសិនទោះជាយ៉ាងនេះក៏ដោយមន្ត្រីឃ្លាំមើលបញ្ហាព្រៃឈើសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីទទួលស្គាល់ថាលោកក៏បានទទួលទូរស័ព្ទពីប៉ូលីសការពារព្រំដែនសុំសម្របសម្រួលករណីនេះលោកបន្តថានេះជាករណីបំពានច្បាប់ហេតុនេះស្ថាប័នលោកបានអន្តរាគមន៍ទៅអាជ្ញាធរពាក់ព័ន្ធចាត់វិធានការក្នុងបញ្ហានេះតមិញគ្នាវាម្នាក់អមដំណើរដោយមន្ត្រីការពារព្រំដែន4នាក់មកសុំធ្វើការដោះស្រាយម៉ាស៊ីនហើយម៉ោង 2 រសៀលថ្ងៃនេះគេហ៊ានរហូតដល់គេចូលមកដីខ្មែរហើយសុំម៉ាស៊ីនមកដោយខ្លួនឯងកាលពីថ្ងៃទី24វិច្ឆិកាអ្នកសារព័ត៌មានប្រចាំខេត្តរតនគិរី3រូបគឺអ្នកកាសែតកោះសន្តិភាពកាសែតនគរធំនិងកាសែតកម្ពុជាថ្មីត្រូវបានតម្រួតព្រំដែនវៀតណាមឃាត់ខ្លួននៅចំណុចក្បែរប៉ុស្តិ៍ប៉ូលីសការពារព្រំដែនភូមិឡុំខណៈពេលអ្នកសារព័ត៌មានទាំងនោះព្យាយាមទៅថតរូបភាពទីតាំងស្តុកឈើមួយដែលវៀតណាមប្រមូលឈើពីដីខ្មែរទៅស្តុកនៅទីនោះអ្នកកាសែតទាំងនោះត្រូវតម្រួតវៀតណាមបង្ខំឲ្យលុបរូបភាពក្នុងម៉ាស៊ីនថតរូបនិងរូបវីដេអូចោលអស់ទើបធ្វើកំណត់ហេតុបកគលអ្នកកាសែតទាំង3មកតម្រួតព្រំដែនខ្មែរវិញខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីនៅថ្ងៃរសៀលដដែលនេះអាជ្ញាធរខេត្តបានចាត់វិធានការភ្លាមចាប់ជនជាតិវៀតណាម2នាក់ដែលបានចូលជួបសហគមន៍ដើម្បីរកដំណោះស្រាយយកម៉ាស៊ីនកាត់ឈើវិញបន្ទាប់ពីមន្ត្រីសមាគមអាត60សុំកិច្ចអន្តរាគមន៍ឲ្យឃាត់ខ្លួនពួកគេអធិការប៉ូលីសស្រុកអូយ៉ាដាវលោកម៉ាវិចិត្របញ្ជាក់ថាសមត្ថកិច្ចបានបញ្ជូនខ្លួនជនជាតិវៀតណាមទាំង2នាក់ព្រមទាំងវត្ថុតាងមានម៉ាស៊ីនកាត់ឈើផងនោះទៅស្នងការដ្ឋាននគរបាលប៉ូលីសខេត្តដើម្បីសាកសួរនិងចាត់វិធានការតាមផ្លូវច្បាប់លោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដាផ្សេងៗទៀតនៅពេលបន្តិចទៅនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយចំនួនទៀតផ្ដោតអំពីក្រុមហ៊ុនរុករ៉ែនិងដីសម្បត្តិសេដ្ឋកិច្ចបង្កើនសកម្មភាពទន្ទ្រានយកដីប្រជាពលរដ្ឋនៅក្នុងខេត្តព្រះវិហារจากក្រុមសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ជាច្រើនរយនាក់ធ្វើយុទ្ធនាការបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់អង្គការសហប្រជាជាតិនិងប្រជាជនគ្មានអំណាងស្នើសុំឲ្យបេសកជនអង្គការសហប្រជាជាតិស្វែងយល់ពីស្ថានភាពសិទ្ធិមនុស្សខ្មែរក្រោមនៅវៀតណាមហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដាចាលោកនាងជាទីមេត្រីសង្គមស៊ីវិលបានរកឃើញថាក្នុងឆ្នាំ2013បញ្ហាដីធ្លីនៅតែបន្តកើតមានស្ទើរតែគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាបញ្ហានេះធ្វើឲ្យប្រជាពលរដ្ឋប្រឈមមុខនឹងបញ្ហាជាច្រើនដូចជាការបាត់បង់ទីជម្រកគ្មានដីធ្វើកសិកម្មបាត់បង់ប្រាក់ចំណូលនិងបាក់ទឹកចិត្តក្នុងការរស់នៅចានៅឯខេត្តព្រះវិហារដែលជាខេត្តដាច់ស្រយាលជាប់ព្រំដែនជាមួយនឹងប្រទេសថៃនិងឡាវបញ្ហាចំនួនដីធ្លីកំពុងកើតមានជាច្រើនកន្លែងលោកហងសៅយុទ្ធរាយការណ៍ព័ត៌មាននេះក្រុមប្រជាពលរដ្ឋច្រើនរយគ្រួសារនៅក្នុងស្រុកឆែបស្រុកគូលែននិងស្រុករវៀងនៃខេត្តព្រះវិហារកំពុងប្រឈមមុខនឹងបញ្ហាទំនាស់ដីធ្លីជាមួយក្រុមហ៊ុនហើយពួកគេក៏កំពុងព្រួយបារម្ភខ្លាចបាត់បង់ដីលំនៅឋាននិងដីកសិកម្មនៅពេលខាងមុខនឹងចុះប្រជុំគេថាគេទិញតម្លៃយើងបើគេឲ្យទាបពេកនៅនឹងយកទៅអីបងមហាព្រួយបារម្ភខ្លាចថាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋនេះបន្ទាប់ពីក្រុមហ៊ុនខ្លះបានឈូសឆាយដីសម្បត្តិសេដ្ឋកិច្ចនិងក្រុមហ៊ុនរុ
រុករករ៉ែខ្លះទៀតចាប់ផ្ដើមពង្រីកយកផ្ទៃដីធ្វើឲ្យប៉ះពាល់លើដីកម្មសិទ្ធិអ្នកភូមិកាលពីថ្ងៃទី25ខែវិច្ឆិកាកន្លងទៅប្រជាពលរដ្ឋជាង60គ្រួសារនៅភូមិដីក្រហមនៃឃុំរំដោះស្រុករវៀងបានលើកគ្នាទៅទីស្នាក់ការសមាគមការពារសិទ្ធិមនុស្សអាត់ហុកឲ្យជួយពួកគេបុរសម្នាក់ក្នុងចំណោមអ្នកភូមិជាច្រើនទៀតគឺលោកឈិតញ៉ាញ់លោកបានមានប្រសាសន៍ថាកាលពីពេលថ្មីមានក្រុមហ៊ុនមួយបានទទួលអាជ្ញាប័ណ្ណអណ្ដូងរ៉ែមកធ្វើការរុករករ៉ែនៅជិតភូមិរបស់គាត់ក្រុមហ៊ុនឈ្មោះ TPB TV Development នោះបានយកថ្នាំពណ៌គូសជាសញ្ញាពង្រីកផ្ទៃដីចូលដល់ភូមិរបស់លោកដែលធ្វើឲ្យប៉ះពាល់ដល់ដីចម្ការជាច្រើនខាងក្រុមហ៊ុនហ្នឹងគាត់មករករ៉ែហ្នឹងជំនាញទី1គាត់យកខាងលងកុនប្រើដល់ពេលឥឡូវនេះទៀតគោលការណ៍ជំនាញទី2ហ្នឹងគាត់ខ្វៀលយកដីធំជាងពីមុនទៀតនេះវាថាមិនតន់យកទេប៉ុន្តែវាស់វែងជាខ្សែផែនទីទៅវាដៅជាឆ្នាំក្រហមជាសញ្ញាចូលដល់ដីខ្ញុំដីបងប្អូនមួយចំនួនធំមកទៅដូចខ្ញុំទុកចិត្តចឹងហើយបានជាបរិវត្តគាត់ភ័យព្រួយយ៉ាងខ្លាំងណាស់បងព្រួយបារម្ភនៅថាខ្ញុំមានតវ៉ាទាមទារយកដីខ្ញុំមកវិញពីនេះឲ្យអាជ្ញាធរខេត្តស្រុកហ្នឹងជួយចុះអន្តរាគមន៍ជាមួយប្រជាពលរដ្ឋដើម្បីឲ្យយុទ្ធធម៌ប្រជាពលរដ្ឋផងកាលពីខែតុលាកន្លងទៅប្រជាពលរដ្ឋប្រមាណ100គ្រួសារនៅអមសង្ខាងផ្លូវជាតិលេខ62នៃភូមិចុងចំការកៅស៊ូនិងភូមិអូប៉ូឃុំរមនីស្រុករវៀងដែរក៏សម្ដែងការព្រួយបារម្ភខ្លាចបាត់បង់ទីជម្រកនិងគ្មានកន្លែងថ្មីរស់នៅការព្រួយបារម្ភនោះបន្ទាប់ពីអាជ្ញាធរស្រុករវៀងបានចេញសេចក្តីជូនដំណឹងដោយដាក់កំហិតឲ្យពួកគេរុះរើលំនៅឋានចេញក្នុងរយៈពេល15ថ្ងៃទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអភិបាលស្រុករវៀងលោកអែសារ៉ូដើម្បីពន្យល់បញ្ហាទាំងនោះបានថាយ៉ាងណានៅឡើយចំណែកនៅឯស្រុកគូលែនកាលពីសប្តាហ៍មុនគឺប្រជាពលរដ្ឋនៅភូមិស្រយ៉ង់ខាងជើងឃុំស្រយ៉ង់ប្រមាណ50គ្រួសារបានតវ៉ាប្រឆាំងនឹងក្រុមហ៊ុន FP ម៉ាឡេស៊ីបន្ទាប់ពីក្រុមហ៊ុនបានរារាំងអ្នកភូមិមិនឲ្យចូលទៅធ្វើស្រែចម្ការនៅលើដីខ្លះរហូតមកដល់បច្ចុប្បន្ននេះប្រជាពលរដ្ឋចំនួន12នាក់ក្នុងចំណោមអ្នកតវ៉ានោះត្រូវបានតុលាការខេត្តព្រះវិហារចេញដីកាកោះហៅទៅសាកសួរពីបទបំផ្លាញទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនតំណាងសហគមន៍ស្រយ៉ង់ខាងជើងលោកសែមឡំបានមានប្រសាសន៍ថាលោកកំពុងព្រួយបារម្ភជំវិញរឿងអាជ្ញាធរនិងតុលាការដាក់ការគាបសង្កត់ទៅលើអ្នកភូមិដែលតវ៉ាដីធ្លីទាំងនោះខាងក្រុមហ៊ុនចូលពុកគិតថាកាន់កាប់ដីខុសច្បាប់ហើយដាក់ទៅតុលាការនេះនោះខ្ញុំមានការព្រួយបារម្ភដោយសារតែអយុត្តិធម៌ពេកតាមពិតទៅរឿងដីនៅស្រយ៉ង់គឺអត់មានប្លង់កាន់កាប់ដីធ្លីគឺអត់មានទេបងហើយទីបរដ្ឋគាត់ធ្វើតាមពីឆ្នាំ2005ខ្លះតាមពី2002ខ្លះនោះបងចំណែកអាជ្ញាធរស្រុកគូលែនវិញមិនបានការពារប្រជាពលរដ្ឋទេនៅក្នុងរឿងទំនាស់ដីធ្លីជាមួយក្រុមហ៊ុនម៉ាឡេស៊ីនោះអភិបាលស្រុកគូលែនលោកជុំពុយបានមានប្រសាសន៍ថាកាលពីដើមឡើយលោកមិនដែលឮថាប្រជាពលរដ្ឋនៅភូមិស្រយ៉ង់ខាងជើងមានដីកម្មសិទ្ធិនៅកន្លែងទំនាស់នោះទេលោកអភិបាលស្រុកបានបញ្ជាក់ថាបន្ទាប់ពីរដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុន FP ម៉ាឡេស៊ីក៏អាជ្ញាធរបានចុះសិក្សាធ្វើការកំណត់អត្តសញ្ញាណកម្មសិក្សាអំពីផលប៉ះពាល់សង្គមនិងបរិស្ថានដែរលោកជុំពុយបានបញ្ជាក់ថាក្រុមហ៊ុន FP ម៉ាឡេស៊ីបានស្នើសុំដីសម្បត្តិសេដ្ឋកិច្ចចំនួនជាង 8,000 ហិកតាដោយស្ថិតនៅក្នុងស្រុកគូលែនទំហំជាង 5,000 ហិកតានិងស្រុកសង្គមថ្មីទំហំជាង 3,000 ហិកតានោះគឺអាជ្ញាធរបានឆ្វៀលផ្ទៃដីទំហំជាង 3,000 ហិកតាចេញរួចរាល់ហើយដោយសារតែប៉ះពាល់អ្នកភូមិក៏ប៉ុន្តែលោកឆ្ងល់ថាហេតុអ្វីបានជានៅមានអ្នកភូមិមួយចំនួនអះអាងថានៅមានការប៉ះពាល់ដីកម្មសិទ្ធិទៀតនៅពេលដែលក្រុមហ៊ុននេះចុះធ្វើការឈូសឆាយ200ហិកតាដើម្បីធ្វើថ្នាលរបស់ពូជតាមហុងខ្វងនិងកស៊ូចាប់តែបងប្អូនយើង18គ្រួសារដែរចូលទៅកាន់កាប់ដីគេពេញទាំងអស់ហើយតែថាជាកម្មសិទ្ធិរបស់ខ្លួនអានឹងកំហុសបើសិនជាយើងពិនិត្យមើលទៅមិនខុសពីក្រុមហ៊ុននិងប្រជាពលរដ្ឋយើងក៏ខូចដែរខ្ញុំមិនកាន់ជឿទេក្រុមហ៊ុនណាព្រោះក្នុងនាមអាជ្ញាធរខ្ញុំនៅជាមួយប្រជាជនខ្ញុំដឹងពីសុខទុក្ខរបស់ប្រជាជនហើយខ្ញុំដឹងថាប្រជាជនខ្ញុំនរណាខូចនរណាមិនខូចអញ្ចឹងបើសិនជាយកបានអញ្ចឹងប្រជាជនមកឃុំស្រយ៉ង់អាចមកយកដីនឹងបានទាំងអស់ចូលមកកាន់កាប់ដីផងគេទាំងកំរោលនិយាយមកថាទាំងកំរោលចុះយើងធ្វើការសម្រាប់រកអស្ចារ្យប៉ុន្តែពួកគាត់មិនព្រមស្ដាប់តាមអាជ្ញាធរទេក្នុងរឿងទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយក្រុមហ៊ុននិងអ្នកមានអំណាចភាគច្រើនគឺប្រជាពលរដ្ឋមិនដែលបានឈ្នះក្តីទេក្រុមប្រជាពលរដ្ឋជាច្រើនបានត្រឹមតែស្រែកទ្រហោយំនិងអំពាវនាវរកយុត្តិធម៌ប៉ុណ្ណោះក
កាលពីថ្ងៃទី24ខែវិច្ឆិកាកន្លងទៅក្រុមប្រជាពលរដ្ឋជាង40គ្រួសារដែលរស់នៅលើដីចំណីផ្លូវក្នុងភូមិពោធិ៍ទាបឃុំលូព្រៃមួយស្រុកឆែបខេត្តព្រះវិហារក៏សម្ដែងការព្រួយបារម្ភខ្លាចក្រែងគ្មានទីកន្លែងថ្មីរស់នៅការព្រួយបារម្ភនេះបន្ទាប់ពីក្រុមហ៊ុនចិនដែលបានទទួលដីសម្បត្តិសេដ្ឋកិច្ចទីនោះព្រមទាំងអាជ្ញាធរបានព្យាយាមបង្ខំឲ្យពួកគេរុះរើលំនៅចាកចេញជាច្រើនលើកមកហើយមន្ត្រីកម្មវិធីតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកពេជ្រសុភ័ណ្ឌបានមានប្រសាសន៍ថាសង្គមស៊ីវិលកំពុងមានការព្រួយបារម្ភចំពោះស្ថានភាពទំនាស់ដីធ្លីនៅក្នុងខេត្តព្រះវិហារដោយសារតែចាប់តាំងពីក្រោយពេលបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5រួចមកគឺបញ្ហាទំនាស់បានចាប់ផ្ដើមកើតមានឡើងវិញជាច្រើនកន្លែងការងើបឡើងវិញចំនួនដីធ្លីនៅខេត្តព្រះវិហារនេះយើងឃើញច្រើនករណីដូចជានៅក្នុងស្រុកគូលែនក្នុងឃុំសយ៉ង់ហើយនៅក្នុងស្រុកឆែបមាននៅមលូព្រៃហើយនិងសង្កែហើយនិងស្រុកឆែបមួយទៀតគឺនៅខាងកំពង់សាឡៅនៅខាងស្រុករវៀងគឺនៅអូប៉ូនៅម្ដុំភ្នំលុងនឹងក៏មានបញ្ហាដីដែរគឺវាពាក់ព័ន្ធទៅនឹងមុខរបរអាជីវកម្មជាប្រពៃណីរបស់បងប្អូនជនជាតិដើមភាគតិចយើងនាយកប្រតិបត្តិវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកឈិតសំអាតបានមានប្រសាសន៍ក្នុងសេចក្តីប្រកាសព័ត៌មានមួយស្ដីពីការបង្កើនការចូលរួមទាំងអស់គ្នាក្នុងការដោះស្រាយបញ្ហាដីធ្លីនិងលំនៅឋានកាលពីពេលថ្មីថាក្នុងស្ថានភាពសង្គមជាទូទៅរាល់បញ្ហាទំនាស់ដីធ្លីនិងលំនៅឋានដែលកើតមាននៅតាមតំបន់បានធ្វើឲ្យប្រជាពលរដ្ឋប្រឈមមុខនឹងបញ្ហាជាច្រើនដូចជាការបាត់បង់ទីជម្រកគ្មានដីធ្វើកសិកម្មបាត់បង់ប្រាក់ចំណូលនិងបាក់ទឹកចិត្តក្នុងការរស់នៅជាដើមខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបលោកនាងជាទីមេត្រីក្រុមសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ជាច្រើនរយនាក់មកពីខេត្តចំនួន4បានប្រកាសធ្វើយុទ្ធនាការបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើនៅក្នុងព្រៃឡង់គឺរយៈពេល5ថ្ងៃដែលចាប់ផ្ដើមពីថ្ងៃទី27ខែវិច្ឆិការហូតដល់ថ្ងៃទី1ខែធ្នូចាលោកកែវនិមលរាយការណ៍ព័ត៌មាននេះដូចតទៅសមាជិកបណ្ដាញសហគមន៍ព្រៃឡង់បានប្រកាសនៅថ្ងៃទី27វិច្ឆិកាថាពួកគេនឹងចាប់ផ្ដើមពិនិត្យនិងទប់ស្កាត់បទល្មើសព្រៃឈើនៅក្នុងព្រៃឡង់ដែលកើតឡើងជាច្រើនចាប់តាំងពីមានយុទ្ធនាការឃោសនាបោះឆ្នោតមកទល់បច្ចុប្បន្នតំណាងបណ្ដាញសហគមន៍ព្រៃឡង់បានប្រកាសថាក្នុងយុទ្ធនាការបង្ក្រាបបទល្មើសព្រៃឈើលើកនេះមានមនុស្សចូលរួមប្រមាណ500នាក់លោកសេងសុកហេងអ្នកសម្របសម្រួលបណ្ដាញកសាងសន្តិភាពសហគមន៍និងជាអ្នករៀបចំសកម្មភាពយុទ្ធនាការបង្ក្រាបបទល្មើសកាប់ឈើក្នុងព្រៃឡង់មានប្រសាសន៍ឲ្យដឹងថាការសម្រេចចិត្តរៀបចំឲ្យមានសកម្មភាពចូលព្រៃបង្ក្រាបបទល្មើសកាប់ឈើនិងដឹកជញ្ជូនឈើនៅក្នុងតំបន់ព្រៃឡង់រយៈពេល5ថ្ងៃនោះពីព្រោះក្នុងរយៈពេលបោះឆ្នោតកន្លងមកថ្មីនេះមានក្រុមហ៊ុនជាច្រើនបានកាប់ឈើឈូសឆាយយកដីនៅក្នុងតំបន់ព្រៃឡង់គាត់ថាប្រហែល 3-4-5 ខែនេះឃើញថាសកម្មភាពកាប់បំផ្លាញព្រៃឡង់គឺមានការកើនឡើងខ្លាំងមែនទែនហើយរាល់ថ្ងៃនោះគឺឈើរាប់ពាន់គីបត្រូវបានដឹកចេញពីតំបន់ព្រៃឡង់មកទាំងរូបភាពអនាគតដៃឈ្មោះហើយនឹងក្រុមហ៊ុនជាដើមអញ្ចឹងអ្វីយើងធ្វើគឺមួយគឺទប់ស្កាត់កំផ្លាញបលព្រៃឡង់ទី2គឺការជួបបំផ្លាញព្រៃឡង់ពីសំណាក់ក្រុមហ៊ុនមួយចំនួនអញ្ចឹងយើងធ្វើគឺក្រុមដំណោះសំខាន់មួយគឺប៉ុណ្ណឹងហើយទី2គឺយើងនឹងប្រមូលភស្តុតាងឲ្យបានជាក់លាក់បាទពេលយើងចាប់ជនរបស់យើងប្រមូលភស្តុតាងហើយយើងដាក់បណ្ដឹងទៅរដ្ឋាភិបាលនិងតុលាការដើម្បីឲ្យចាត់វិធានការទៅដល់ពួកនេះប្រព្រឹត្តបទល្មើសទាំងអស់នោះលោកសេងសុកហេងបានឲ្យដឹងបន្ថែមថាការកាប់ឈើក្នុងពេលបោះឆ្នោតលើកនេះមានការកើនខ្លាំងជាងមុនទៅទៀតហើយសកម្មភាពកាប់ឈើរបស់ក្រុមហ៊ុននានាពេលនេះកំពុងគំរាមកំហែងព្រៃឈើនិងប៉ះពាល់ដល់បរិស្ថាននិងសកម្មភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដែលពឹងអាស្រ័យទៅលើផលព្រៃឈើក្នុងតំបន់ព្រៃឡង់នោះសេចក្តីប្រកាសព័ត៌មានមួយរបស់បណ្ដាញសហគមន៍ព្រៃឡង់ចេញផ្សាយថ្ងៃទី27វិច្ឆិកាឲ្យដឹងថាប្រជាពលរដ្ឋសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ប្រមាណ500នាក់ដែលចូលរួមក្នុងសកម្មភាពល្បាតព្រៃបង្ក្រាបបទល្មើសកាប់ឈើនោះមានមកពីខេត្តកំពង់ធំព្រះវិហារស្ទឹងត្រែងនិងខេត្តក្រចេះខេត្តទាំង4នោះគឺមានព្រៃឡង់លាតសន្ធឹងគ្របដណ្ដប់ពីលើសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថាបច្ចុប្បន្ននេះរាល់ពេលថ្ងៃនិងយប់មានសកម្មភាពដឹកជញ្ជូនឈើចេញពីតំបន់ព្រៃឡង់កក្រឹកកក្រែងតាមគ្រប់មធ្យោបាយដូចជារទេះគោម៉ូតូនិងរថយន្តគ្រប់ធុន
សេចក្តីប្រកាសព័ត៌មានបានរៀបរាប់អំពីសកម្មភាពបទល្មើសកាប់ឈើដែលកើតមានក្នុងពេលថ្មីៗនេះនៅក្នុងព្រៃឡង់នៅចំណុចមួយចំនួនដូចជានៅខេត្តកំពង់ធំក្នុងស្រុកសណ្ដានអ្នកមានប្រាក់មានអំណាចមួយចំនួនជាខ្នងបង្អែកបង្កឲ្យមានការកាប់រានព្រៃឈើយកដីធ្វើកម្មសិទ្ធិចំណែកក្រុមហ៊ុនបន្តកាប់ឈើនៅក្រៅតំបន់ព្រៃសម្បទាននៅខេត្តព្រះវិហារមានការកាប់រានព្រៃឈើនិងដឹកជញ្ជូនឈើប្រណិតរាប់ពាន់ដុំក្នុងមួយថ្ងៃចេញពីស្រុកជ័យសែននិងស្រុករវៀងទៅឲ្យក្រុមហ៊ុនទ្រីភិបក្នុងតំបន់បឹងពែនៅខេត្តក្រចេះមានក្រុមហ៊ុនកែច្នៃឈើបានកាប់ឈើដឹកចេញរាប់សិបកុងតឺន័រតាមសាលានិងតាមកាណូតនៅខេត្តស្ទឹងត្រែងមានការកាប់រានព្រៃឈើរាប់សិបម៉ឺនហិកតាដើម្បីយកដីធ្វើកម្មសិទ្ធិនិងការដឹកជញ្ជូនឈើប្រណិតកើតមានជារៀងរាល់ថ្ងៃទាក់ទងជាមួយសកម្មភាពរបស់បណ្ដាញសហគមន៍ព្រៃឡង់ចូលរួមបង្ក្រាបបទល្មើសព្រៃឈើនៅក្នុងព្រៃឡង់ចំនួន5ថ្ងៃនេះវិទ្យុអាស៊ីសេរីមិនអាចទាក់ទងលោកឆេងកំសុនអគ្គនាយករដ្ឋបាលព្រៃឈើដើម្បីសុំការអត្ថាធិប្បាយបានទេនៅថ្ងៃទី27វិច្ឆិកាប៉ុន្តែលោកតាប់ញាតានាយរងរដ្ឋបាលព្រៃឈើខេត្តកំពង់ធំមានប្រសាសន៍ថាលោកត្រៀមសហការជានិច្ចជាមួយសហគមន៍ការពារព្រៃឈើប៉ុន្តែបើសិនជាមិនមែនសហគមន៍ការពារព្រៃឈើដែលច្បាប់ទទួលស្គាល់ទេនោះគឺជាករណីផ្សេងព្រៃឈើវាមានអាជ្ញាធរគ្រប់គ្រងអាជ្ញាធរឬរដ្ឋាភិបាលគ្រប់គ្រងអញ្ចឹងវាត្រូវតែក្រោមច្បាប់មួយអញ្ចឹងទៅហើយគាត់ចេះតែអះអាងអញ្ចឹងហើយគាត់ធ្វើការងារព្រៃឈើយ៉ាងម៉េចខ្ញុំក៏អត់ទាន់យល់អំពីគោលបំណងរបស់គាត់ឲ្យបានស៊ីជម្រៅដែរតែរាល់ការជួយចូលរួមសហការក្នុងនាមតំណាងសមាជិកសហគមន៍ព្រៃឈើខ្ញុំតែងតែជួយពាណិជ្ជការហើយប្រកបនេះជឿឆ្អាលអញ្ចឹងខ្ញុំហៅថាអរគុណប៉ុន្តែក្នុងនាមតំណាងសហគមន៍ព្រៃឈើហើយមកតំណាងខាងណានោះខ្ញុំអត់ដឹងទេគាត់អះអាងថាខ្លួនគាត់អញ្ចឹងណាទាក់ទងជាមួយការមើលសហការរបស់រដ្ឋបាលព្រៃឈើនៅតំបន់ព្រៃឡង់លោកសេងសុកហេងអ្នកសម្របសម្រួលបណ្ដាញកសាងសន្តិភាពសហគមន៍និងជាអ្នករៀបចំសកម្មភាពយុទ្ធនាការបង្ក្រាបបទល្មើសកាប់ឈើក្នុងព្រៃឡង់បានឲ្យដឹងថាកន្លងមកមានវត្ថុតាងមួយចំនួនដែលសមាជិកបណ្ដាញសហគមន៍ព្រៃឡង់រកឃើញនិងចាប់បានក្នុងពេលល្បាតព្រៃតែតែត្រូវរដ្ឋបាលព្រៃឈើនៅតំបន់កើតហេតុដោះលែងទៅវិញឡើងមកយើងជួបច្រើនទីមួយគឺយើងជួបផុតតាងដូចជាព្រៃពលុកឈើដែលគេកាត់ទី2យើងចាត់បានដូចជាម៉ាស៊ីនអាឈើម៉ាស៊ីនអីទី3គឺយើងចាត់បានយកដូចជាត្រាក់ទ័រដែលដឹកអីហ្នឹងហើយយើងបានដាក់ទៅរដ្ឋបាលព្រៃឈើក៏ប៉ុន្តែគាត់ថាវត្ថុតាងយើងដាក់ទៅជាទូទៅពេលយើងដាក់ទៅមិនដឹងថាលើកក្រោយហ្នឹងគឺវត្ថុហ្នឹងទៅណាទេតាមអ្វីដែលយើងបានដឹងគឺពេលយើងដាក់ទៅជាទៅយុទ្ធសាស្ត្ររដ្ឋបាលព្រៃឈើហ្នឹងអ្វីដែលយើងបានដឹងគឺគាត់បានផ្គល់ទៅឲ្យបាត់ល្មើសវិញដោយបានប្រាប់ដំណឹងមកដល់សហគមន៍យើងហ្នឹងអញ្ចឹងអ្វីដែលយើងនេះគឺយើងថាដូចជាមានអស់ជំនឿទៅលើសមត្ថជំនាញជាផ្នែករដ្ឋបាលព្រៃឈើហ្នឹងច្បាប់ស្តីពីព្រៃឈើដែលរដ្ឋសភាអនុម័តនៅឆ្នាំ2002បានចែងថាបទល្មើសព្រៃឈើជាបទល្មើសព្រហ្មទណ្ឌដែលមានចរិតពិសេសរដ្ឋបាលព្រៃឈើមានសមត្ថកិច្ចជាមន្ត្រីនគរបាលយុតិធធក្នុងការស៊ើបអង្កេតបទល្មើសព្រៃឈើនិងចងក្រងសំណុំរឿងជូនតុលាការការស្រាវជ្រាវទប់ស្កាត់បង្ក្រាបបទល្មើសព្រៃឈើជាសមត្ថកិច្ចរបស់រដ្ឋបាលព្រៃឈើគ្រប់ថ្នាក់នៅក្នុងរង្វង់សមត្ថកិច្ចរៀងៗខ្លួនប្រតិបត្តិការរបស់មន្ត្រីរដ្ឋបាលព្រៃឈើដែលបានទទួលនីតិសម្បទាជាមន្ត្រីនគរបាលយុតិធធត្រូវអនុវត្តស្របតាមច្បាប់ស្តីពីនីតិវិធីព្រហ្មទណ្ឌទណ្ឌកម្មក្នុងបទល្មើសព្រៃឈើមានទោសជាប់ពន្ធនាគាររឹបអូសវត្ថុតាងពិន័យដោយតុលាការពិន័យអន្តរការការជួសជុលការខូចខាតការព្រមានការដកហូតឬការព្យួរកិច្ចព្រមព្រៀងឬលិខិតអនុញ្ញាតការពិន័យអន្តរការពីបទល្មើសព្រៃឈើការជួសជុលការខូចខាតនិងការព្រមានជាសមត្ថកិច្ចរបស់រដ្ឋបាលព្រៃឈើក្នុងករណីជនល្មើសមិនព្រមបង់ប្រាក់ពិន័យអន្តរការឬការជួសជុលការខូចខាតរដ្ឋបាលព្រៃឈើអាចបញ្ជូនសំណុំរឿងបទល្មើសទៅតុលាការបទល្មើសព្រៃឈើមានទោសបញ្ញត្តិអាចជាប់ពន្ធនាគារពី1ខែទៅ10ឆ្នាំនិងពិន័យជាប្រាក់ទៀតផងខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញនេតិខ្មែរកម្ពុជាក្រោមចាលោកនាងជាទីមេត្រីអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាងឬហៅកាត់ជាភាសាអង់គ្លេសថា UNPO បានស្នើឲ្យបេសកជនពិសេសនៃការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិវប្បធម៌ចុះជួបប្រជាពលរដ្ឋខ្មែរក្រោមដើម្បីស្វែងយល់ពីស្ថានភាពសិទ្ធិមនុស្សគឺនៅពេលដែលធ្វើទស្សនកិច្ចនៅប្រទេសវៀតណាមចាប់ពីថ្ងៃទី18ដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2013ចាលោកយាងសុជាមេតាមានសេចក្តីរាយការណ៍អំពីរឿងនេះ
អង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាងឬហៅកាត់ថា UNPO ដែលមានខ្មែរកម្ពុជាក្រោមជាសមាជិកដែរនោះបានទទូចឲ្យបេសកជនពិសេសនៃការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិវប្បធម៌អ្នកស្រី Farida Zahid ចុះជួបសហគមន៍ខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមការទទូចនេះធ្វើឡើងបន្ទាប់ពីមានសេចក្តីប្រកាសថាអ្នកស្រី Farida Zahid នឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមចាប់ពីថ្ងៃទី18ដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2013អង្គការ UNPO បានសិក្សាឃើញថាសិទ្ធិសេរីភាពផ្សេងៗរបស់ប្រជាពលរដ្ឋខ្មែរក្រោមត្រូវបានរដ្ឋាភិបាលវៀតណាមកំពុងរំលោភបំពានក្នុងសេចក្តីប្រកាសព័ត៌មានមុនថ្ងៃដំណើរទស្សនកិច្ចរបស់អ្នកស្រី Farida Zahid អង្គការ UNPO បានលើកឡើងថាដោយសារពលរដ្ឋខ្មែរក្រោមជាអ្នកគោរពបូជាចំពោះព្រះពុទ្ធសាសនាថេរវាទហើយដោយសារប្រពៃណីពុទ្ធសាសនាថេរវាទរបស់ខ្មែរក្រោមមិនមែនជាប្រពៃណីធំនៅវៀតណាមទើបរដ្ឋាភិបាលវៀតណាមចាត់ទុកខ្មែរក្រោមថាជាការគំរាមកំហែងដល់ប្រព័ន្ធរដ្ឋវៀតណាមបច្ចុប្បន្នសេចក្តីប្រកាសព័ត៌មានដដែលបានលើកឡើងថាប្រជាពលរដ្ឋខ្មែរក្រោមកំពុងប្រឈមនឹងការរឹតបន្តឹងនិងការហាមប្រាមមិនឲ្យប្រតិបត្តិប្រពៃណីសាសនារបស់ពួកគេក្រៅពីនេះរដ្ឋាភិបាលវៀតណាមក៏បានរឹតបន្តឹងលើការសិក្សាអក្សរសាស្ត្រជាតិរបស់ខ្មែរក្រោមព្រមទាំងរារាំងមិនឲ្យពួកគេសិក្សាពីប្រពៃណីនិងវប្បធម៌របស់ខ្លួនទៀតផងមិនតែប៉ុណ្ណោះរដ្ឋាភិបាលវៀតណាមបានព្យាយាមបំបែកសហគមន៍ខ្មែរក្រោមតាមរយៈការបង្ខំឲ្យទៅតាំងទីលំនៅថ្មីនៅកន្លែងផ្សេងជាដើមក្រៅតែពីអង្គការ UNPO សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកក៏បានផ្ញើលិខិតមួយជូនអ្នកស្រី Farida Zahid ស្នើសុំអ្នកស្រីចុះជួបព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមផងដែរប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកថាច់មុខថាច់បានមានប្រសាសន៍នៅថ្ងៃទី27វិច្ឆិកាពីទីក្រុងហ្សឺណែវប្រទេសស្វីសថាមូលហេតុដែលសហព័ន្ធខ្មែរកម្ពុជាក្រោមស្នើឲ្យអ្នកស្រី Farida Zahid ចុះជួបព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមព្រោះតែសហព័ន្ធរបស់លោកចង់ឲ្យតំណាងអង្គការសហប្រជាជាតិបានឃើញផ្ទាល់ភ្នែកពីស្ថានភាពសិទ្ធិមនុស្សនិងការលំបាកផ្សេងៗដែលប្រជាពលរដ្ឋខ្មែរក្រោមកំពុងជួបប្រទះដើម្បីជៀសវាងកុំឲ្យមានការចោទប្រកាន់ថាសហព័ន្ធឬអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅក្រៅប្រទេសចេះតែនិយាយចោទប្រកាន់លើរដ្ឋាភិបាលវៀតណាមមានជនជាតិដើមផ្សេងៗទៀតមានជនជាតិម៉ុងតាញ៉ាជនជាតិចាមឬក៏ជនជាតិជាតិផ្សេងទៀតមាននៅខាងតំបន់ខាងជើងជាដើមអញ្ចឹងហើយគេចូលទៅពិនិត្យមើលមួយទៀតរដ្ឋាភិបាលវៀតណាមដែលខំប្រឹងខិតខំថាអង្គការសហជាតិដើម្បីចូលជាសមាជិកនៃក្រុមប្រឹក្សាសិទ្ធិមនុស្សថាខ្លួនជាមនុស្សល្អហ្នឹងបើឲ្យការតាមចូលទៅមានជាបន្តហ្នឹងហើយខ្ញុំជឿថាការដែលរដ្ឋាភិបាលវៀតណាមនិយាយឲ្យទៅរួចជាមាត់ពីបំផុតអំពីផ្នែកអន្តរជាតិដែលគេកំពុងតែខ្លាំមើលចោលមើលចំពោះរដ្ឋាភិបាលវៀតណាមនៅក្នុងលិខិតជូនអ្នកស្រី Farida Zahid លោកថាច់មុខថាច់បានលើកឡើងថាប្រជាពលរដ្ឋខ្មែរក្រោមកំពុងរងទុក្ខដោយការរំលោភសិទ្ធិមនុស្សពិសេសសិទ្ធិក្នុងការថែរក្សាវប្បធម៌និងអត្តសញ្ញាណសិទ្ធិក្នុងការចូលរួមធ្វើសេចក្តីសម្រេចចិត្តសិទ្ធិរៀនសូត្រអក្សរសាស្ត្រខ្មែរសិទ្ធិក្នុងការបញ្ចេញមតិសិទ្ធិក្នុងការផ្ដល់និងទទួលព័ត៌មាននិងសិទ្ធិក្នុងការប្រតិបត្តិព្រះពុទ្ធសាសនាលោកថាច់មុខថាច់បានទទូចបេសកជនពិសេសទទួលបន្ទុកផ្នែកវប្បធម៌រូបនេះចុះជួបដោយផ្ទាល់ជាមួយព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមពិសេសព្រះសង្ឃនិងពលរដ្ឋនៅវត្តព្រៃជាប់និងវត្តសេរីតាសេកក្នុងស្រុកជ្រោយញ័រខេត្តឃ្លាំងនិងប្រសង់នៅវត្តអង្គររាជបុរីហៅវត្តអង្គក្នុងទីរួមខេត្តព្រះត្រពាំងគឺប្រសង់នៅវត្តព្រៃជាប់និងវត្តសេរីតាសេកនេះហើយដែលត្រូវបានអាជ្ញាធរវៀតណាមធ្វើបាបនិងកាត់ទោសឲ្យជាប់ពន្ធនាគារជាបន្តបន្ទាប់តួយ៉ាងប្រសង់ខ្មែរក្រោមនៅវត្តព្រៃជាប់ព្រះនាមលីចិន្តាត្រូវបានអាជ្ញាធរវៀតណាមចាប់ខ្លួនបន្ទាប់មកចាប់ផ្សឹកនិងឃុំខ្លួនកាលពីខែឧសភាឆ្នាំ2013ហើយពលរដ្ឋខ្មែរក្រោម4នាក់ផ្សេងទៀតក៏ត្រូវបានអាជ្ញាធរវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារពី10ខែទៅ1ឆ្នាំដោយចោទពីបទបំផ្លាញសណ្ដាប់ធ្នាប់សាធារណៈចំណែកប្រសង់ខ្មែរក្រោម2អង្គនៅវត្តសេរីតាសេកគឺប្រដេជគុណថាច់ធឿននិងលីវនីព្រមទាំងពលរដ្ឋខ្មែរក្រោម2នាក់ផ្សេងទៀតក៏ត្រូវបានអាជ្ញាធរវៀតណាមចាប់ខ្លួននិងកាត់ទោសឲ្យជាប់ពន្ធនាគារពី2ទៅ6ឆ្នាំកាលពីខែកញ្ញាឆ្នាំ2013ដោយចោទពីបទរត់គេចខ្លួនទៅក្រៅប្រទេសដើម្បីប្រឆាំងរដ្ឋាភិបាលវៀតណាមមកទល់ពេលនេះប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកថាច់មុខថាច់មិនទាន់ទទួលបានដំណឹងថាតើអ្នកស្រី Farida Zahid បានជួបព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមទាំងនោះឬក៏យ៉ាងណានោះទេលោកថាប្រសិនបើអ្នកស្រី Farida Zahid បានទៅវត្តសេរីតាសេកនិងវត្តព្រៃជាប់ដោយដែលសហព័ន្ធខ្មែរកម្ពុជាក្រោមនិងអង្គការ UNPO ទទូចសុំមែនវាជាលទ្ធផលធំមួយសម្រាប់ប្រជាពលរដ្ឋខ្មែរក្រោមយ៉ាងណាក៏ដោយលោកថាឆ្លងតាមបទពិសោធន៍កន្លងមករដ្ឋាភិបាលវៀតណាមធ្លាប់មិនអនុញ្ញាតឲ្យមន្ត្រីមកពីសហគមន៍អន្តរជាតិចុះជួប
ពលរដ្ឋខ្មែរក្រមតាមការស្នើសុំឡើយដោយលើកហេតុផលពីបញ្ហាអាសន្នសុខឬការធ្វើដំណើររៀបចំមិនបានស្រួលជាដើមលោកថាក្រុមការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមបានជួបអ្នកស្រី Farida Sahib មុនពេលអ្នកស្រីទៅប្រទេសវៀតណាមហើយក៏បានជម្រាបជូនអ្នកស្រីពីបញ្ហានេះដែរលោកងុកថាច់ជឿជាក់ថាប្រសិនបើរដ្ឋាភិបាលវៀតណាមនៅតែបន្តលើកយកហេតុផលនេះមកបង្ហាញទៀតវាបញ្ជាក់ថារដ្ឋាភិបាលវៀតណាមពិតជាមានបំណងលាក់កំបាំងនៅទង្វើមិនល្អរបស់ខ្លួនពិតមែនលោកថាសហព័ន្ធខ្មែរកម្ពុជាក្រមនៅមានមធ្យោបាយផ្សេងទៀតដែលអាចលាតត្រដាងការពិតឲ្យសហគមន៍អន្តរជាតិបានដឹងយើងខ្ញុំនឹងរងចាំនៅចម្លើយថាតើគាត់ទៅដល់ពេលណាខ្លះហើយគាត់បានឃើញអីខ្លះទី2នៅក្នុងចុងខែមករាឆ្នាំ2014នេះនៅពេលដែលយើងមកចូលរួមប្រជុំក្នុងការកោះហៅរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សឲ្យរដ្ឋាភិបាលនៅវៀតណាមនោះមកបំភ្លឺអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រោមហើយខ្ញុំជឿថាយើងនឹងបានជួបគាត់ផ្ទាល់ជាមិនខានតើអង្គការសហប្រជាជាតិអាចមានវិធានការបែបណានៅពេលឃើញជាក់ស្ដែងថាពិតជាមានការរំលោភសិទ្ធិមនុស្សដោយដែលខ្មែរក្រមនិងអង្គការ UNPO លើកឡើងមែននោះហើយថាតើអង្គការសហប្រជាជាតិអាចមានឥទ្ធិពលលើប្រទេសវៀតណាមកម្រិតណានាយកប្រតិបត្តិអង្គការការពារសិទ្ធិជនជាតិភាគតិចនិងជាអ្នកស្រាវជ្រាវបញ្ហាខ្មែរកម្ពុជាក្រមរងគ្រោះក្នុងរបបខ្មែរក្រហមលោកអាងចន្ទរិទ្ធក៏សម្គាល់ថាប្រសិនបើអ្នកស្រី Farida Sahib មានឱកាសបានជួបពលរដ្ឋខ្មែរក្រមមែនវាជាការល្អសម្រាប់ប្រជាពលរដ្ឋខ្មែរក្រមហើយបើអ្នកស្រីរកឃើញថាពិតជាមានការរំលោភសិទ្ធិប្រសង់និងពលរដ្ឋខ្មែរក្រមមែននោះអ្នកស្រីអាចនឹងធ្វើរបាយការណ៍ដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដើម្បីពិនិត្យមើលនិងចាត់វិធានការទៅតាមច្បាប់បើមិនមានការគ្រប់សិទ្ធិមនុស្សទេគឺខាងអង្គការជាតិឬក៏ក្រុមប្រឹក្សាសិទ្ធិមនុស្សនោះនឹងដាក់សម្ពាធឬក៏ដាក់បន្ទុកនៅប្រទេសវៀតណាមនឹងជាប្រទេសមួយដែលមិនបានគ្រប់សិទ្ធិមនុស្សជាពិសេសខាងសិទ្ធិសេរីភាពខាងសាសនាដែលជនជាតិភាគតិចនៅវៀតណាមជាច្រើនកំពុងតែប្រឈមមុខជាពិសេសរឿងសិទ្ធិនៃការរឹតបន្តឹងខាងសេរីភាពសារព័ត៌មានអ៊ីនធឺណិតឬក៏សិទ្ធិសេរីភាពផ្សេងៗដែលប្រជាពលរដ្ឋវៀតណាមឬក៏ជនជាតិភាគតិចនៅវៀតណាមនឹងរងគ្រោះលោកអាងចន្ទរិទ្ធអះអាងថាដោយសារវៀតណាមជាប្រទេសហត្ថលេខីនៃអនុសញ្ញានិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សមួយចំនួនដូចជាកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយអនុសញ្ញាស្តីពីការទប់ស្កាត់នៃការរើសអើងជាតិសាសន៍និងសេចក្តីប្រកាសអង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមនិងជនជាតិភាគតិចជាដើមអង្គការសហប្រជាជាតិអាចមានវិធានការច្រើនដើម្បីជំរុញឲ្យវៀតណាមគោរពសិទ្ធិមនុស្សវៀតណាមនឹងប្រឈមមុខនឹងបញ្ហាទាក់ទងនឹងខាងផ្នែកទទួលបាននៅជំនួយបរទេសក្នុងការអភិវឌ្ឍប្រទេសរបស់ខ្លួនឬក៏ទំនាក់ទំនងការទូតជាមួយប្រទេសផ្សេងៗដែលជាប្រទេសគ្រប់សិទ្ធិមនុស្សកាលពីពេលថ្មីៗនេះវៀតណាមបានចុះហត្ថលេខាលើអនុសញ្ញាប្រឆាំងនឹងការធ្វើទារុណកម្មហើយកាលពីថ្ងៃទី12វិច្ឆិកាឆ្នាំ2013វៀតណាមក៏ត្រូវបានបោះឆ្នោតជ្រើសរើសជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិជាលើកដំបូងផងដែរសម្រាប់ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមលោកថាច់មកថាច់សមាជិកភាពរបស់វៀតណាមក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិគឺជារឿងមួយល្អសម្រាប់ខ្មែរក្រមព្រោះខ្មែរក្រមអាចនិយាយប្រាប់រដ្ឋាភិបាលនានានិងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅសកម្មភាពរំលោភសិទ្ធិសេរីភាពខ្មែរក្រមដែលរដ្ឋាភិបាលវៀតណាមបានប្រព្រឹត្តខ្ញុំយាងសុជាមេតាវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងអាចស្ដាប់ការផ្សាយផ្ទាល់នៅកម្មវិធីរបស់វិទ្យុអាស៊ីសេរីនៅលើប្រព័ន្ធអ៊ីនធឺណិតតាមអាសយដ្ឋាន www.rfa.org/khmer នៅលើគេហទំព័រនេះលោកនាងឃើញប្រអប់មួយនៅខាងស្ដាំនៃទំព័រដែលមានចំណងជើងថាស្ដាប់ការផ្សាយផ្ទាល់សូមលោកនាងចុចប្រអប់ពាក្យថាស្ដាប់ការផ្សាយផ្ទាល់នេះដើម្បីស្ដាប់ការផ្សាយផ្ទាល់របស់យើងខ្ញុំដំណើរគ្នានឹងពេលដែលយើងខ្ញុំកំពុងផ្សាយចេញពីទីក្រុង Washington ចាប់ពេលព្រឹកពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះនិងពេលយប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះម៉ោងនៅកម្ពុជាបើសិនជាចុចស្ដាប់នៅពេលផ្សេងលោកអ្នកនាងនឹងអាចឮការផ្សាយជាភាសាដទៃចាលោកអ្នកនាងក៏នៅតែអាចស្ដាប់កម្មវិធីដែលបានផ្សាយរួចទៅហើយនោះដោយចុចប្រអប់មួយនៅខាងឆ្វេងទំព័រក្រោមចំណងជើងថាសំឡេងចាលោកអ្នកនាងជាទីមេត្រីបើសិនបើលោកអ្នកនាងកញ្ញាមានទំនួលយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការខ្លងសម្បត្តិដាក់ថាវិទ្យុអាស៊ីសេរីប្រអប់សម្បត្តិប្រៃសណីលេខ816ក្រុងភ្នំពេញចាចំពោះលោកអ្នកនាងដែលប្រើអ៊ីមែលសូមប្រើអាសយដ្ឋាន khmer@rfa.org ឬមួយទូរស័ព្ទមកកាន់លេខ012 811 911ចាសូមអរគុណ
ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់សមាគមយុវជនខ្មែរបានបើកសិក្ខាសាលារយៈពេល3ថ្ងៃដើម្បីផ្ដល់ឱកាសដល់យុវជនរស់នៅតាមសហគមន៍នៃបណ្ដាខេត្តក្រុងមួយចំនួនលើកឡើងពីឧបសគ្គឬតម្រូវការចាំបាច់របស់ពួកគេដាក់ជូនរដ្ឋាភិបាលឲ្យជួយដោះស្រាយមន្ត្រីក្រសួងអប់រំបានវាយតម្លៃថាវេទិកាជួបជុំគ្នានេះនឹងជួយឲ្យយុវជនចេះចែករំលែកបទពិសោធន៍ឬបញ្ហាទាំងឡាយដែលកើតមាននៅតាមសហគមន៍ឲ្យគ្នាទៅវិញទៅមកព្រមទាំងរួមចំណែកអភិវឌ្ឍប្រទេសជាតិជាមួយរដ្ឋាភិបាលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងដៃគូពាក់ព័ន្ធបានជួបប្រជុំគ្នាដើម្បីប្រមូលលទ្ធផលបឋមនៃរបាយការណ៍អង្កេតអំពីស្ថានភាពវិនិយោគនិងស្ថានភាពរបស់កម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់ក្រសួងការងារចាត់ទុកការជួបជុំគ្នានេះជាយន្តការមួយឆ្ពោះទៅដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករកម្មការិនីរោងចក្រកាត់ដេរជីងខូប្រមាណជិត 1000 នាក់នៅព្រឹកថ្ងៃពុធទី27 ខែវិច្ឆិកាបានធ្វើកោតកម្មតវ៉ានៅខាងមុខរោងចក្រនៅក្រុងបាវិតខេត្តស្វាយរៀងដើម្បីទាមទារឲ្យភាគីក្រុមហ៊ុនដោះស្រាយកែលម្អអត្ថប្រយោជន៍មួយចំនួនអង្គការឃ្លាំមើលការបោះឆ្នោតនិងបកប្រឆាំងបានបង្ហាញពីភាពមិនប្រក្រតីជាច្រើនទាក់ទងទៅនឹងការបោះឆ្នោតកាលពីថ្ងៃទី28 ខែកក្កដាកន្លងទៅមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនិងគណៈបកប្រឆាំងគ្រោងនឹងបញ្ជូនរបាយការណ៍អំពីភាពមិនប្រក្រតីនេះទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីសុំឲ្យមានការកែប្រែសម្រាប់ការបោះឆ្នោតអាណត្តិក្រោយៗទៀតសមាគមអាត60ខេត្តកំពង់ចាមបានរៀបចំកិច្ចប្រជុំមួយដោយផ្ដោតជាសំខាន់ទៅលើបញ្ហាដីធ្លីនិងព្រៃឈើក្នុងគោលបំណងដើម្បីឲ្យពលរដ្ឋចេះរួបរวมគ្នាការពារផលប្រយោជន៍រួមនិងចេះដោះស្រាយបញ្ហាតាមផ្លូវច្បាប់កិច្ចប្រជុំនេះធ្វើឡើងនៅគណៈបញ្ហារំលោភដីធ្លីនិងការកាប់ទន្ទ្រានព្រៃរនាមនៅក្នុងខេត្តកំពង់ចាមនៅមិនទាន់អាចដោះស្រាយបាននៅឡើយក្រុមសហគមន៍ជនជាតិដើមភាគតិចអ្នកអភិរក្សព្រៃឈើនៅតំបន់ជាប់ព្រំដែនប្រទេសវៀតណាមក្នុងខេត្តរតនគិរីអះអាងថាពលរដ្ឋវៀតណាមនៅតែបន្តកាប់ឈើប្រណិតមានតម្លៃក្នុងព្រៃសហគមន៍ហើយដឹកជញ្ជូនឆ្លងដែនទៅកាន់ប្រទេសវៀតណាមនៅថ្ងៃដដែលនោះអាជ្ញាធរខេត្តរតនគិរីបានចាត់វិធានការភ្លាមចាប់ជនជាតិវៀតណាម2នាក់ដែលបានចូលជួបសហគមន៍ដើម្បីរកដំណោះស្រាយយកម៉ាស៊ីនកាត់ឈើវិញបន្ទាប់ពីមន្ត្រីសមាគមអាត60សូមកិច្ចអន្តរាគមន៍ឲ្យឃាត់ខ្លួនពួកគេអធិការប៉ូលីសស្រុកអូយ៉ាដាវលោកម៉ាវិចិត្របញ្ជាក់ថាសមត្ថកិច្ចបានបញ្ជូនខ្លួនជនជាតិវៀតណាមទាំង2នាក់ព្រមទាំងវត្ថុតាងមានម៉ាស៊ីនកាត់ឈើផងនោះទៅស្នងការដ្ឋាននគរបាលប៉ូលីសខេត្តដើម្បីសាកសួរនិងចាត់វិធានការតាមផ្លូវច្បាប់ចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះលោកនាងអាចបើកស្ដាប់វិទ្យុអសីស្រីតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកនាងនឹងអាចស្ដាប់វិទ្យុអសីស្រីតាមរយៈរលកធាតុអាកាសខ្លី 17735 kHz ស្មើនឹងកម្ពស់ 17 ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាលោកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអសីស្រីតាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងនិងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តរតនមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះចាវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះហើយនឹងវិទ្យុសំឡេងអន្តរជាតិ FM 90.25 MHz នៅខេត្តសៀមរាបដែរគឺផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខនិងចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចាសម្រាប់ពេលនេះនាងខ្ញុំម៉ៅសុធីនីនិងលោកតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី